ពេលនេះលើកនេះមិនដូចជាលើកមុនទេខ្ញុំមកល្អទេណាមិនបានមកចង់កាប់សម្លាប់ដូចរាល់ដងទេឲ្យខ្ញុំសុំទោសរឿងកាលពីថ្ងៃមុនដែលនាំលោកប៉ាបងពេជ្របាររឿងអ្នកនាងបរមីមកដល់ក្រុមហ៊ុនបែបនេះនោះពីព្រោះតែការកិតខំមួយពេលតើធ្វើឲ្យខ្ញុំថមថយតម្លៃរបស់ខ្លួនឯងបែបនេះតែមិនត្រឹមតែប៉ះពាល់លើខ្លួនឯងទេតែធ្វើឲ្យអ្នកនាងបរមីអាម៉ាស់មុខនិងរងកំហឹងបានដោយសារតែកំហឹងមិនបានគិតរបស់ខ្ញុំទៀតកុំធ្វើបែបនេះឯណាអ្នកនាងលីសាឲ្យខ្ញុំសុំទោសទៅចោះណាខ្ញុំភ្លេចគិតទៅថាយើងគឺជាមនុស្សស្រីដូចគ្នាហេតុអីក៏ត្រូវមកចេះប្រតិកគ្នាបែបនេះមិនឲ្យតម្លៃគ្នាដោយសារតែមនុស្សប្រមនេខ្ញុំពិតជាខកចិត្តនឹងទង្វើរបស់ខ្លួនឯងដែលគ្មានសីលធម៌ពិតមែនពេលនេះតើខ្ញុំដឹងថារឿងនេះមិនបានកាត់ចែងពីអ្នកនាងអ្នកនាងព្យាយាមកិច្ចពីគេតែគេទេដែលឆ្លងអ្នកនាងខ្លាំងរហូតដល់គ្មានកន្លែងសេសសល់សម្រាប់មនុស្សស្រីដូចជាខ្ញុំនោះទេកុំគិតបែបនឹងអីណាវាមិនមែនជាស្នេហាទេតែពេជ្រជាមនុស្សល្អមនុស្សប្រុសបែបនេះណាតែងតែយកច្រឡំថាខ្លួនឯងស្រឡាញ់ទាំងដែលការពិតមិនមែនជាការស្រឡាញ់វាគ្រាន់តែជាការអាណិតតែប៉ុណ្ណោះអ្នកនាងដឹងមែនទេថាការអាណិតនិងការស្រឡាញ់តែងតែធ្វើឲ្យមនុស្សភ័ន្តច្រឡំតែខ្ញុំជឿណាថារវាងខ្ញុំនិងលោកពេជ្រគ្មានអ្វីលើសពីនេះទេគេគ្រាន់តែយកច្រឡំខ្លួនឯងតែប៉ុណ្ណោះអ្នកនាងអាចជឿបានហើយដាក់ចិត្តស្រឡាញ់គេឲ្យបានច្រើនព្រោះមនុស្សដូចជាពេជ្រនេះមិនងាយមានទេណានេះអ្នកនាងនិយាយការពិតមែនទេគ្រាន់តែមើលឃើញថាគេកំពុងតែធ្វើអាក្រក់មិនមែនមានន័យថាគេជាមនុស្សអាក្រក់ជួនកាលគេក៏គ្មានផ្លូវគ្មានកន្លែងដែលគិតថាត្រឹមត្រូវជាងនេះក៏ថាបានញ៉ាំដូលី5អញ្ចឹងចូលមកសួស្ដីនេះខ្ញុំទិញបបរមកផ្ញើណាឮថាអ្នកដែលមានផ្ទៃពោះញ៉ាំបបរ
ធ្វើឲ្យសុខភាពល្អអ្នកណាប្រាប់លោកថាឲ្យចាំឲ្យខ្ញុំដល់ទីនេះហេហើយខ្ញុំក៏មិនគិតថាចង់ញ៉ាំរបស់បែបនេះដែរមិនដែលលើទេមិនដែលលើចាស់ចាស់និយាយថាថាញ៉ាំបបរណាធ្វើឲ្យទឹកភ្លោះវាខាប់គ្រាន់តែបបរធ្វើឲ្យទឹកភ្លោះខាប់ដែរខ្ញុំដូចចម្ដាដឹងសោះឈប់យកពាក្យមិនដឹងនេះយកមកបាំងមុខទៀតទេការងារមានប្រយោជន៍ជាងនេះមានច្រើនណាស់លោកមិនគួរចំណាយពេលមកទិញបបរឲ្យមនុស្សដែលមានគុណអត់ប្តីដូចជាខ្ញុំនេះទេអ្នកដែលលោកគួរតែទិញឲ្យអ្នកដែលលោកគួរតែរវល់មិនមែនជាខ្ញុំទេគឺជាគូដណ្ដឹងរបស់លោកលោកយល់ដែរទេហើយឈប់សម្លឹងដុំគ្រោះដូចជាខ្ញុំថាជាដុំពេជ្រទៀតទៅបានទេអ្នកនាងលីសាគឺជាមនុស្សស្រីតែម្នាក់ដែលស័ក្តិសមជាមួយនឹងលោកគួរតែទៅថែរក្សានាងឲ្យបានល្អហើយស្រឡាញ់នាងឲ្យបានច្រើនទៅព្រោះគេស្រឡាញ់លោកខ្លាំងណាស់ហេតុអីក៏ធ្វើបាននឹងដាក់ខ្ញុំហេតុអីក៏ខ្ញុំត្រូវធ្វើបានហ្នឹងណាបើខ្ញុំមិនដែលស្រឡាញ់លីសាតែអ្នកដែលខ្ញុំស្រឡាញ់គឺអ្នកនាងបរមីនិយាយបែបណាទៀតតើលោកយល់ទៅហេអារម្មណ៍របស់លោកដែលមានចំពោះខ្ញុំនេះគេមិនហៅថាស្នេហាទេនោះណាវាគ្រាន់តែជាការអាណិតលើកទី1ដែលខ្ញុំជួបលោកលោកជាសិស្សម្នាក់ដែលខ្វះការស្រឡាញ់ការថ្នាក់ថ្នមពីមនុស្សជុំវិញខ្លួនខ្ញុំនេះគ្រាន់តែស្និទ្ធស្នាលជាមួយលោកចូលចិត្តទុកដាក់ជាមួយលោកបន្តិចមិនមែនមានន័យថាខ្ញុំស្រឡាញ់លោកតែខ្ញុំគ្រាន់តែអាណិតដូចអារម្មណ៍លោកកំពុងតែអាណិតខ្ញុំនៅពេលនេះដូចគ្នាគឺដោយសារតែលោកឃើញជីវិតមនុស្សស្រីម្នាក់ដែលធ្លាប់ផ្ដល់ភាពកក់ក្ដៅឲ្យលោកជួបការលំបាកក្នុងជីវិតច្រើនតែលោកនេះអាណិតហើយក៏ចង់ជួយជីវិតរបស់នាងឲ្យល្អជាថ្មីបែបនេះបើមិនហៅថាអាណិតតែគេហៅថាបែបណាទៅអាណិតរបស់លោកមកបាំងផ្លូវទៅណាអ្នកនាងលីសាគឺជាមនុស្សល្អជាមនុស្សដែលគួរឲ្យស្រឡាញ់ហើយនឹងអាណិតមើលនាងឲ្យល្អខ្លះទៅបាត់ទេនាងស្រឡាញ់លោកខ្លាំងណាស់ស្នេហាគឺជារឿងមនុស្សពីរនាក់មិនមែនជារឿងដែលបង្ខំថាចង់ស្រឡាញ់ក៏ស្រឡាញ់ថាមិនស្រឡាញ់ក៏មិនស្រឡាញ់បាននោះទេណាបើខ្ញុំស្រឡាញ់លីសាពិតមែនខ្ញុំក៏មិនទិញបបោបែបនេះទាំងដែលនាងទើសទាល់ជាមួយខ្ញុំបែបនេះដែរពេលខ្លះខ្ញុំក៏ហត់ក្នុងការបកស្រាយប្រាំនាងដែរតែខ្ញុំមិនដែលហត់ស្មើនឹងមនុស្សដែលខ្ញុំស្រឡាញ់ដេញខ្ញុំឲ្យខ្ញុំទៅស្រឡាញ់មនុស្សម្នាក់ផ្សេងទៀតនោះទេខ្ញុំដាក់បបរនៅត្រង់នេះអ្នកនាងចង់ញ៉ាំនៅពេលណាក៏បានខ្ញុំនឹងមកលេងអ្នកនាងនៅពេលក្រោយទៀតអ្នកសំទោសផងអ្នកនាងខ្ញុំមិនអនុញ្ញាតឲ្យអ្នកនាងចូលទៅក្នុងបានទេសំទោសផងណាអ្នកនាងហេតុអី
ហេតុអីបានជាយើងចូលទៅជួបមិត្តរបស់យើងផងមិនបានហើយគាត់នឹងមានដឹងទេថាយើងជាអ្នកណាសម្លឹងស្អីចង់មើលងាយយើងម៉ែនេះប្រាក់ខែប្រមាណធ្វើអីមិនចេះគិតមកគិតក្រោយខ្លះទេនេះអញចង់ជើងមិនជាមួយយើងហ៎នេះមានរឿងអីហ្នឹងគឺអ្នកនាងម្នាក់នេះគាត់អះអាងថាជាមិត្តរបស់អ្នកនាងតែខ្ញុំមិនប្រកាសចិត្តតែខ្ញុំមិនហ៊ានឲ្យចូលទៅជួបនាងនាងជាមិត្តរបស់ខ្ញុំទេណាអញមានការងារអីធ្វើទៅធ្វើចុះចាអ្នកនាងនេះហេតុអីបានជាអញមកដល់ទីនេះនេះគ្នាពិតជាអាក្រក់គួរឲ្យខ្ពើមណាស់មែនទេតើខ្សែភ្នែកបុគ្គលិករបស់ឯងមើលគ្នាគួរឲ្យខ្លាចបែបនេះនេះពិតជាទទួលជុំមិនបានទេណាគ្រប់ចាងវាដូចជាកាត់ឡើងលឿនពេកគ្នាមិនបានត្រៀមខ្លួនមិននឹកស្មានថាខ្លួនឯងធ្លាក់ខ្លួនដល់ថ្នាក់នេះហើយគេមើលងាយមើលថាប់ដល់ថ្នាក់នេះសោះគ្នាពិតជាមិននឹកស្មានទេថាគ្នាមានថ្ងៃនេះពិតមែនណាបរមីមិនក៏គ្មានមានអ្នកណាចង់រាប់រើហេតុអីបានជាឯងនិយាយបែបនេះគឺប៉ិនមែនណាបរមីមិនសម័យនេះគឺគេរាប់អានយើងនៅពេលដែលយើងមានប្រយោជន៍សម្រាប់គេតែប៉ុណ្ណោះហើយសបាយក៏សបាយនៅពេលដែលយើងមានបានតែប៉ុណ្ណោះតែបើធ្លាក់ខ្លួនដូចជាគ្នាសត្វថ្ងៃនេះគ្រាន់តែជប់មកមិនទាន់តែបានហាមាត់ផងគេក៏ប្រាប់ថាគ្មានលុយឲ្យខ្ចីទេអញគិតទៅមើលនេះគេហៅថាមិនបែបណាទៅអ្វីគ្រប់យ៉ាងមែនទេហាលុយធ្វើឲ្យខ្ញុំសប្បាយចិត្តសប្បាយចិត្តខ្លាំងណាស់រកស៊ីលក់ទឹកភ្នែកបែបនេះពិតជាងាយស្រួលណាស់ពិតមែនណាម៉ែកូនក្លៀនក្លៀនស្អីមកប្រមាណហើយនឹងក្លៀនហើយអញមិនតន់ទាំងស៊ីបាយព្រឹកផងនេះកុំមកធ្វើភ្នែកធ្វើចាំដាក់ជាងណាណេះ
លុយនេះអញខំរកមកមិនមែនទុកសម្រាប់ឯងចៃស្រួលស្រួលទេណាចាំទុកផងតែកូនឃ្លានណាម៉ាបើឃ្លានមិនកុំតែរកស្អីស៊ីតើហាក្បាលប៉ុណ្ណាណីហើយហ៎នេះវាស្អីណាស់ណាទៅហ៎បើឃ្លានមិនមិនប្រកាច់ទៅរកស្អីស៊ីទៅបងទាមាននៅក្នុងទូបើក៏មាននៅក្នុងមានដៃមានជើងមិនចេះតែជៀនស៊ីខ្លួនឯងទេចាំអញបំរើដល់អង្ការទៀតអីតើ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 Good morning បងពេជ្រលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចទទួលបានទេនៅពេលនេះសូមព្យាយាមម្ដងទៀតនៅពេលក្រោយក៏ស្លាច់តែគេតែហេតុអីបានជាយើងឈឺចាប់ខ្លាំងបែបនេះគូណាតែស្លាញ់មនុស្សដែលស្លាញ់យើងតែមិនឈឺចាប់ត្រឹមត្រូវទេតែហេតុអីគ្រាន់តែបញ្ចប់ចិត្តខ្លួនឯងកុំឲ្យស្លាញ់គេកុំឲ្យគិតពីគេហេតុអីក៏ពិបាកបែបនេះនេះមែនទេជាអារម្មណ៍បង្ខំចិត្តសំតោណែដែលណាត់អ្នកនាងបរមីមកដល់ទីនេះទោះដឹងថាអ្នកនាងបរមីជាមនុស្សដែលមានពោះពងមិនស័ក្តិសមនឹងមកកន្លែងបែបនេះក៏ដោយខ្ញុំមិនអីទេអ្នកនាងលីសាប្រកាសជាមានការសំខាន់តែផាក់ខ្ញុំមកបែបនេះមែនទេមែនហើយ
្ញុំមានការសំខាន់ខ្លាំងណាស់ដែលត្រូវពឹងអ្នកនាងជាពិសេសតែមិនបានបង្ខំអ្នកនាងអាចយកទៅគិតបានថាតើគួរធ្វើបែបណាខ្ញុំដឹងថាវាមិនស័ក្តិសមតែខ្ញុំដាច់ខាតត្រូវតែនិយាយក្នុងនាមជាមនុស្សស្រីដូចគ្នាអ្នកនាងបរមីយល់ចិត្តខ្ញុំផងទៅណាខ្ញុំពិតជាហាមគេលេងស្ដាប់ហាមគេលេងបានហើយខ្ញុំដឹងថាអ្នកនាងយល់អ្នកនាងចាក់ចេញពីគេទៅបានទេខ្ញុំដឹងច្បាស់ថាគេជាមនុស្សមុតមមបែបណាក៏គេមិនចាក់ចេញពីអ្នកនាងជាដាច់ខាតព្រោះគេស្រឡាញ់អ្នកនាងខ្លាំងតែធ្វើបែបនេះខ្ញុំដឹងច្បាស់ថាគេនឹងគ្មានថ្ងៃងាកមករកខ្ញុំវិញទោះបីជាគ្មានវត្តមានរបស់អ្នកនាងក៏គេមិនអាចស្រឡាញ់ខ្ញុំព្រោះខ្ញុំគិតថាគេក្មេងគេមិននឹងអាចចោលអនាគតរបស់ខ្លួនគេនឹងមាត់ញាតបានទេខ្ញុំមិននឹងជឿថាមនុស្សប្រុសដែលខ្លួនឯងស្រឡាញ់នេះអាចទ្រាំទ្រនៅពាក្យនិន្ទារបស់សង្គមបានទេខ្ញុំដឹងណាស់ថាយើងនេះមិនគួររស់នៅដែលផ្អែកលើបបោមាត់របស់អ្នកដទៃតែយើងគួរតែមិនមែនរស់នៅលើកោះមួយតែម្នាក់ឯងដែរណាទោះដឹងទោះចង់ឬក៏មិនចង់គេមានមាត់គេនិយាយថាពេជ្រជាមនុស្សល្ងង់មានប្រពន្ធធ្លាប់ប្រឡាក់ប្រឡូកបែបនេះបើគេជាមនុស្សធម្មតាខ្ញុំមិនថាអីទេតែគេមានប៉ាមានម៉ាក់ជាមនុស្សមានមុខមានមាត់ជាមនុស្សកាន់តំណែងធំនៅក្នុងក្រុមហ៊ុនព័ត៌មានមិនល្អបែបនេះអាចនឹងប៉ះពាល់ដល់អនាគតរបស់ក្រុមហ៊ុនគេបាននិងគ្រួសាររបស់គេខ្លាំងណាស់អ្នកនាងយល់ចិត្តបញ្ឈប់ត្រឹមនឹងទៅបានទេខ្ញុំដឹងណាស់ហើយខ្ញុំក៏យល់ពីស្ថានភាពរបស់អ្នកនាងច្បាស់ហើយក៏ដឹងច្បាស់ថាខ្ញុំគួរធ្វើបែបណាទៅលើគេអ្នកនាងក៏បារម្ភអីណាស់ខ្ញុំនឹងព្យាយាមនៅឲ្យឆ្ងាយពីគេបំផុតគឺឆ្ងាយបំផុតតាមដែលអាចធ្វើទៅបានខ្ញុំអរគុណអ្នកនាងបរមីខ្លាំងណាស់ដែលយល់ពីខ្ញុំចា៎មិនអីទេលើគេនិយាយថាបបរនេះគឺឆ្ងាញ់ខ្លាំងណាស់ហើយក៏ទៅដល់កូនខ្ញុំខំឈរចាំទិញយ៉ាងយូរសង្ឃឹមថាអ្នកនាងនឹងចូលចិត្តញ៉ាំវាតែពេជ្រមិនញ៉ាំជាមួយគ្នាទេមិនល្អទៅដឹងនេះអ្នកនាងកំពុងធ្វើអីហ្នឹងអូមនុស្សជើងណាចូលចិត្តយកពេលវេលាមកកាប់ចោលទៅលើរឿងខ្លាច់ចិត្តគិតថាមិនអាចបែបនេះបែបនោះតែធ្វើឲ្យពេលវេលាកន្លងហួសទៅដល់ថ្នាក់
ពេលខ្លះនឹកគិតស្ដាយក្រោយតែក៏មិនដឹងថាធ្វើបែបណាព្រោះមិនអាចបង្វល់ពេលវេលាថែក្រោយបានបែបនេះហើយតែខ្ញុំមិនចង់ចំណាយពេលវេលាឲ្យហួសទៅបែបណាចង់មានពេលវេលាជាមួយពេជ្រឲ្យបានល្អបំផុតតាមអ្វីដែលអាចធ្វើទៅបាននេះខ្ញុំកំពុងតែមានអារម្មណ៍ថាណានាងកំពុងតែទៅឆ្ងាយឲ្យខ្ញុំទៅណាបានទៅមានកូនមួយបែបនេះហើយក៏មានពេជ្រនៅចាំមើលថែយកចិត្តទុកដាក់បែបនេះទាំងដែលមិនខ្វល់ពីអតីតកាលបែបនេះបើខ្ញុំទៅខ្ញុំមានតែខ្លាចជាស្រីម្នាក់ដែលល្ងង់ជាងគេក្នុងលោកនេះពិតមែនទេមកហាមត់មកមែនហើយហើយខ្ញុំកំពុងតែខ្លាចជាមនុស្សស្រីល្ងង់ចាំផ្លែណាពេញម្ដងនេះគឺជាទីលានរបស់អ្នកនៅទីនេះជឿជាក់ថាយើងអាចធ្វើបានបរមីសម្រេចចិត្តច្បាស់ហើយមែនទេថាចង់ធ្វើបាននេះពិតមែនចា៎ខ្ញុំបានគិតរឿងនេះអស់រយៈពេលជាច្រើនថ្ងៃមកហើយហើយក៏បានស្ទាបស្ទង់លទ្ធផលរបស់ក្រុមការងារផងដែរគឺពួកយើងនៅតែអាចធ្វើការបានប្រសិនបើខ្ញុំនៅធ្វើការអនឡាញបែបនេះតែសំខាន់នៅលើការអនុញ្ញាតរបស់លោកប្រធានតែប៉ុណ្ណោះសួរនឹងតាមត្រង់ចឹងណាមានរឿងអីក្រៅពីនេះដែរទីទើបធ្វើឲ្យអ្នកនាងត្រូវចាកចេញបែបនេះចា៎តែវាពិបាកនឹងនិយាយណាតែលោកជឿខ្ញុំចុះណាខ្ញុំមិនយកបញ្ហាផ្ទាល់ខ្លួននិងបញ្ហាការងារមកលាយឡំគ្នានោះទេទោះបីជាខ្ញុំមិនបាននៅទីនេះតែខ្ញុំនឹងប្រឹងប្រែងឲ្យពីលទ្ធភាពមិនឲ្យលោកខកបំណងទេតែនាងខ្ញុំមានលក្ខខណ្ឌអ
ាត់បានរើចេញពីទីនេះអស់ហើយហើយប្រហែលជាមិនត្រឡប់មកវិញទេបើឱកាសអីខ្ញុំសុំលាលោកទៅវិញសិនហើយខ្ញុំចង់តែដឹកស្ងៀមស្ងៀមគ្មានអ្នកណាដឹងក្រៅពីលោកប្រធានរហូតដល់ពេលមួយដែលនាងខ្ញុំមានអារម្មណ៍ថាខ្លួនឯងរួចរាល់នាងខ្ញុំនឹងត្រឡប់មកវិញហើយមិនថាមានអ្នកណាមកពីណាមានហេតុផលអីដែលមករកនាងខ្ញុំនាងខ្ញុំសុំចិត្តលោកប្រធានគឺមិនអាចនិយាយរឿងរបស់នាងខ្ញុំប្រាប់គេដាច់ខាតជាពិសេសកន្លែងដែលនាងខ្ញុំត្រូវស្នាក់នៅខ្ញុំដឹងថាលោកប្រធានស្ដាប់ទៅមានអារម្មណ៍ថានាងខ្ញុំកំពុងតែត្រាំម៉ែតែរឿងដែលនាងខ្ញុំកំពុងតែជួបនេះវាហួសនិស័យខ្លាំងរហូតពិបាកនឹងបរិយាយថាគួរតែចាប់ផ្ដើមពីត្រង់ណាហើយបញ្ចប់នៅត្រង់ណាបានតែនេះបរមីគាត់រើចេញការប្រយុទ្ធមិញមានដឹងថាគាត់រើចេញទៅទីណាដែរទេអបាទគឺខ្ញុំមិនបានដឹងដែរគ្រាន់តែឃើញគាត់រៀបចំអីវ៉ាន់យ៉ាងប្រញាប់ប្រញាល់ហើយក៏ចេញទៅបានហើយគាត់ចេញទៅទាំងយប់ទាំងម្ដងអញ្ចឹងតើបងមានដឹងដែរទេថាគាត់មានរឿងអីខ្ញុំក៏អត់ដឹងដែរថាគាត់មានរឿងអីតែមើលទៅគាត់គួរអាណិតខ្លាំងណាស់ឮថាគាត់រើចេញទៅច្រើនកន្លែងហើយអ្នកខ្លះថាគាត់ជាប់រឿងមិនល្អទើបបានជាងាករឿងងាករឿងបែបនេះគឺខ្ញុំមិនបានគិតបែបនេះទាល់តែសោះខ្លួនតូចហើយមុខមាត់ស្អាតបាតហើយចរិតគុណសភាពរៀបសារតែខ្ញុំមិនហ៊ានសួរទេបានត្រឹមតែឈមមើលគាត់រៀបចំអីវ៉ាន់តែប៉ុណ្្នឹងឯងខ្ញុំចង់ដឹងថាគាត់មានទុកអ្វីខ្លះឬក៏គេប្រាប់ថាគេមកវិញថ្ងៃណាទេដូចជាអត់បានទុកស្អីទេហើយក៏គាត់អត់បានផ្ញើអីវ៉ាន់អីដែរគ្រាន់តែឃើញមុខគាត់ដូចអត់សប្បាយចិត្តខ្ញុំក៏អត់ហ៊ានសួរដែរគ្រាន់តែបន់ស្រន់ឲ្យគាត់ទៅកន្លែងដែលល្អទៅប៉ុណ្្នឹងឯងបាទអញ្ចឹងខ្ញុំសូមអរគុណច្រើនហើយបាទម្ដីទេមានការអីអាចតទៅមកខ្ញុំបានឥឡូវខ្ញុំលាសិនហើយណាបាទសុំបែរតែ Facebook ក៏ describe ខ្លួនឯងចោលដែរអូគិតថាខ្លួនឯងមិនល្អមែនទេទើបរត់ចោលខ្ញុំបែបនេះមនុស្សស្រីមានទម្ងន់ឬផ្ទះចុះឡើងគ្មានប៉ាគ្មានម៉ាក់មានតែខ្លួនមួយជាមួយនឹងកូនបែបនេះពិតជាពិបាកយ៉ាងណាទៅកន្លែងធ្វើការក៏ឈប់ទៅចង់បែងចែកពិភពលោកនេះជាមួយនឹងខ្ញុំមែនទី
នេះដែលនាងកំពុងតែគិតថាទោះបីជាខ្លួនឯងធ្លាក់ដល់កម្រិតណាក៏ដែលនាងគ្មានថ្ងៃមើលខ្ញុំនៅក្នុងកាយភ្នែកដែរមែនទេពេលខ្លះខ្ញុំក៏ឆ្ងល់ដែរថាអ្នកនាងមានដែរស្រឡាញ់បរិសម្នាក់នេះដែរទេទើបបានជារត់ចោលខ្ញុំម្ដងហើយម្ដងទៀតបែបនេះអ្នកនាងដឹងទេថាប្រុសម្នាក់នេះស្រឡាញ់អ្នកនាងជាអ្នកនាងមិនមែនអតីតកាលបច្ចុប្បន្នឬក៏អនាគតដែលមើលមិនឃើញពីតម្លៃរបស់អ្នកនាងនោះទេបកវិញបានទេប្រុសម្នាក់នេះកំពុងតែរងចាំមិនដែរកូនបរិយាកាសបែបនេះកូនចូលចិត្តដែរទេសម្រាប់ម៉ាក់ណែគឺចូលចិត្តតែមិនមែនដោយសារតែវាជាខុនដូឬក៏ផ្ទះល្វែងឬក៏ផ្ទះវីឡាអេទេតែម៉ាក់ពេញចិត្តព្រោះតែមានកូននៅក្បែរដឹងទេថាមនុស្សចូលចិត្តស្វែងរកផ្ទះធំទលំខ្ពស់ណាបាយជរស់ដែរមិនបានសឹកដឹងថាហេតុអីទេកូនគឺមកពីគេគិតថាផ្ទះធំអាចផ្ដល់សុភមង្គលឲ្យគេបានតែតាមពិតគេគិតខុសទំហំផ្ទះពិតជាមិនអាចផ្ដល់សុភមង្គលពិតប្រាកដឲ្យគេបាននោះទេគឺមនុស្សដែលគេនៅជាមួយតែប៉ុណ្ណោះទើបអាចផ្ដល់សុភមង្គលពិតប្រាកដហើយម៉ាក់នឹងធ្វើឲ្យទីនេះខ្លាចជាផ្ទះពិតប្រាកដដែលកូនចង់រស់នៅចង់បើកភ្នែកមកឃើញទីនេះហើយឃើញវាមុនពេលដាក់បិទភ្នែកគេងទៅវិញទោះបីជាគ្មានពេលតែម៉ាក់រឹងមាំគ្រប់គ្រាន់នៅក្នុងការធ្វើជាម៉ាក់ប៉ារបស់កូននេះដឹងហើយមែនទេថាម៉ាក់ស្រឡាញ់កូនជាងជីវិតរបស់ម៉ាក់ទៅទៀតស្រឡាញ់លើពីអ្វីៗដែលម៉ាក់ឈប់ស្រឡាញ់ហើយមិនគិតថានឹងឈប់ស្រឡាញ់នៅជាមួយគ្នានេះនៅផ្ទះដែលមានតែយើងពីរនេះហើយមានតែក្តីសុខ